ê លឿនតាណាតែនិយាយហូបហាអាលឿនទៅទិញអត់ទៅទិញអីយ៉ាមានប្រាប់អូនយ៉ាមុននឹងចូលបន្ទប់លេងមីអូនផ្លេងអូលេងមិនផ្លេងហីតើណាមកណាប្រាប់គាត់ចឹងប្រាប់តាហើយប្រាប់មួយបាននេះអើខតាលឿននេះមើលតើចាំទីឡានទៅម៉ាក់អីចឹងម៉ាក់ម៉ាក់ដាក់អាលឿនបាក់ជីទៅជីមតោមួយលឿនអើជីមតោចប់មកវិញឡើយតែលែងមកវិញឡើយលែងមកវិញឡើយតែគាត់តោះជីឡាញ់មកហ្មងអញ្ចឹងមិនអញគាត់អញហ្នឹងគាត់អញបាត់លែងមិនបានហ្មងគាត់ហ្នឹងគាត់ស្មាត់ស្មងមិនចង់គួយគួយចង់គួយក្តៅដាក់ដាក់ឆាចង់គាត់ចង់ជើងពេកអូចង់ជើងឯងគាត់ហ្នឹងអូតែមិនជិញមកដាក់ក្លើកន្លងដាក់នេះដាក់នេះចុះទុយមួយអ្ហ៎ទុយមួយតាទុយមួយកែញ៉ាអូហត់ដែរល្បីល្បីយ៉ាគាត់ណៃអូយແມ່ກົນມາໄດ້ຂໍປິດລູກກົນໃສ່ມາໄດ້ເອີລູກຈັງເປກຈັງເປກຈັງຊິລານຫໍແລງໂອ້ກົນໃຫ້ຈັງຊິລານຫໍແລງເຮົາກໍນໍຂໍຈັງມາຕາແລງແມ່ນໄປມາແລງໄປລອຍໄວ້ຫນັງຊິລານຫໍແລງ GPS ຈອກຄາແລງຫນ່ວຍເຮົາກໍຈັງອັດເດີ້ເຮົາບໍ່ກັນຫຍັງດັ່ງຊົວອ້າຍບາខ្លួនឯងមកមីស្អាតយ៉ាងនេះចាយចេញក្រៃយកមិនយកអូអូអត់យកតកងឡានទៅថ្ងៃនេះគឺសុំបើកឡានខ្លួនឯងនិយាយទៅថ្ងៃនេះគឺសុំខ្លួនឯងមួយថ្ងៃសុំអើលក្ខណៈថាអូសុំចិញ្ចាចសម្រងតែមិនដឹងថាចាយបាច់មិនដាច់ទេឫសតែអត់ក៏ថាអឺចាំមើលមកមានអ្នកចាប់អារម្មណ៍អត់ចឹងណាបងប្អូនតាគ្នានេះសាទៅទៅរហូតដល់គឺយើងមានតកងឡានយើងមានកូនចៅចឹងគេអាចអត់ហ៊ានញ៉ាយយើងណាប៉ុន្តែសាននេះគឺយើងទៅបែបហ្នឹងសង្ឃឹមថាប្រហែលជាអាចប្រហែលជាមានអ្នកហ៊ានចឹងណាអើកូនណាមកសួរមួយមើលកូនចង់មកចិញ្ចាចសម្រាប់ណាកូនណាកូនឡើយមកសួរមួយមកស្អាតអីកូនមកស្អាតទេមកសួរមកមកសួរមើលមកស្អាតទេកូនអូយក៏មានកូនមានកូនច្រើនហើយនៅទៅស្អាតនៅទៅខ្ជូតអូនិយាយទៅប្រហែលដែរចាប្រហែលដែរអញ្ចឹងណាពេលដែលធ្វើខ្លួនយើងឃើញលេងគាត់ដូចថាមួយខែពីរខែអត់ទៅខ្លួនម្ដងទៅថ្ងៃមួយក៏គិតថាគាត់ស្អាតណាគាត់ពាក់ទៅណឺតគាត់គិតថាគាត់ហើយដល់ពេលដល់ពេលស្រងាកមកឃើញឃើញមីស្អាតឃើញមីស្អាតទៀតមកស្អាតទៀតអ្ហាកូនស្អាតម្ដងអត់បានកូនតុងស្អាតមួយថ្ងៃអូនឹងកូនតុងស្អាតថ្ងៃឥឡូវចេះណាកូនណាថ្ងៃនេះម៉ាក់សុំច្បាប់កូនតបើលេងមួយថ្ងៃដោយសារតែម៉ាក់ទៅរងថ្ងៃថ្ងៃសុំផងតែនឹងធ្វើសុំធ្វើតែសុំកន្លែងម្ដងមិនបានសញ្ញុំដូចលាយខួរស្រន់ណារងថ្ងៃតែឃើញសុំរងថ្ងៃចាំសុំទេគេមកដល់ទៀតដល់រងថ្ងៃសុំធ្វើអីចាំត្រូវសុំថ្ងៃហ្នឹងអើងៃបើកង់បីមកដល់ផ្ទះហ្នឹងមិនទៅចាំសុំថ្ងៃថ្ងៃហ្នឹងមួយថ្ងៃហ្នឹងអស់អាហ្នឹងណាសុំគេសិតជុកជីកង់បីទៅអាអើចាំធ្វើអីចាំអីត្រូវដាក់បៃតានហ្នឹងហើយនេះកុំជឿជឿតែកូនជឿមកជឿមកអាកូនជឿមកគេតែចែកដាក់ជុកដាក់ដាក់ជុកទៀតហើយមែនមកមីកុំជឿកូនកុំជឿគឺចាក់រកកូនបើឯងកុំជឿកូនកំបើកូនបើកុំជឿណាកំណាអើអូយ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 ក្រពេចបំដាយអាបត់ហ្នឹងកាន់តែខ្លាំងពោះអើលោករាប់កើតមកប្រាប់មួយហ្នឹងនៅអើអញ្ចឹងមកកោនទូចចាញ់មែនមិននឹកទូចបើមកខែលេងទូចមួយណាបានខ្ញុំញាស់នេះកូនអើយមកសួរកូនមួយមើលកូនបើអើអីគេតាដុល្លារអូយដឹងតែចង់បានដុល្លារស្អីពីគេនេះបើមមីមានដុល្លារដែរណា
ទៅចង់បានដុល្លារស្អីបើយើងមានកូនមកគ្រូមកគ្រាញ៉ោទៅគេញ៉ាយយើងយកទៅទៅយកចង់បានដុល្លារស្អីពីគេមកចង់ពីណាឲ្យនេះនេះកូនទៅមានអស់ដុល្លារទៅមានអស់ដុល្លារបានដុល្លារទេក៏ថាទៅទៅតាតាបានដុល្លារឥឡូវមានខាងណាមើលមានខាងណាសបងដាក់កៅមកទៀតខ្លាចកៅអកុំខ្លាចកូនទៅកៅជួយកូនជិះម៉ាក់ជិះម៉ាក់កុំខ្លាចកូនណាណាកូនបើណាអឺញោមពាក់នឹងហុងស៊ុយញោមពាក់នឹងលោកដែរអូទៅកៅតុនអានឹងទៅកៅជួយទៅកូនមែនមែនតែណាទៅខ្លាចអីកូនជិះម៉ាក់អត់នេះអានេះមិនមែនជិះម៉ាក់យកសិនកូនអីកូនថ្ងៃនឹងកូនណាអូណែអូអូអូទៅទៅអូហ្នឹងហើយមិនខូចណាស់មកអូយខូចដាក់កូនបើបងម៉ាក់ពេលមីអត់នៅមកនៅតែចិត្តញងរហូតកូនបើបងណាមកអើយអើយកូនបើកូនទីងកតាំពេលនៅចិត្តកូនបើកូនបើទីងកតាកតាតកតកៅអីកូនតកៅមិនមែនទីណាកូនមិនមែនទីណាលោកពេលនៅចិត្តខលខលខលនេះកូនហើយកូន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 មកសួរមួយមើលកូនមកសួរមួយមើលម៉ាក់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 ស្អាតអញ្ចឹងមើលម៉ាក់កូនទីងកតាកូនមកម៉ាក់មកសួរមើលម៉ាក់ស្អាតអញ្ចឹងបើមិនសិនមានគេស្រឡាញ់ម៉ាក់ទៀតអត់កូនមានអត់មើលទៅអាចមានមានអត់ក៏ឆ្លើយមែនចាមានអ្ហ៎ចាថាមកថាមានគេស្រឡាញ់មីមែនមានគេស្រឡាញ់មីទៀតមែនមានគេស្រឡាញ់មីអត់គេនេះមានអីក៏មានហ៎មានមានគេឃើញលោកមីស្អាតណាកូនណោះឃើញលោកញ៉ាមកភ័យមែនមកភ័យមកលឿនគេកូនមកភ័យមករត់ធត់កូនមករត់ធត់មកចង់នៅជាមួយមីមកចង់នៅជាមួយកូនមកចង់នៅមើលថែកូនមកមិនចង់បានប្តីបានអីទេកូនយើកុំជឿកូនមកនិយាយមកចង់នៅជាមួយកូនកូនមកចង់នៅមើលថែកូនកុំជឿគេទៅបាត់គេឡើយមកទៅម្នាក់ឯងទេកូនអូចាំឥឡូវឡើងទៅផ្លូវមកណាកូនណាទៅផ្លូវមកណាកូនណាអត់ទេមានណាអត់មានទេអត់មានទេអត់ទេអើយអត់ទេកូនអត់ទៅមកអូណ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 ូអត់ទៅមកខេលេមានណាមានណាកូនមានណាមានជួសោះជួសោះជួសោះមកអុយចាណាមកអុយចាអូខេគេមកខាងកូនទៅមកខាងកូនជួសោះហ្នឹងណាជួតាគេមកគេលេខាងលេងលេខសេលកោបាត់ចង់ជួយយ៉ាក់ពេញហ្នឹងកូនគេលេយកលើកូនអញតែគេឃើញតាលេខសេលកោប្អូនពេញហ្នឹងប៉ុណ្ណឹងកូនអញមកបានប្តីស្អែកលើហ្នឹងគេមិនត្រឹងយកបាត់លើតោះឥឡូវឯកដូចគ្នាណាកូនណាជួយលក់ដូរមកជួយហៅលុយមកអូខេโอเคเบบี้ยกยุกมกบองยุกกดเกยไงอ่อนยุกไงไงไงมันก็เลยฮับไปไงมันเลยบุตกนบุตกมวยจ้องปรับดำนังล้อมวยมีโอเคดำนังไอ้ที่เลยบังม้อนดัดสต็อกช่วยดำนังล้อดัดสต็อกอะไรดำนังดำนังจังมันใหญ่ได้ใช่ยื่นขยื่นจ้องลุกเคลียร์สต็อกอะไรแล้วดัดใช่ให้บัดดัดให้เลิกมันจะไอ้ที่กูเองตู้ไปเอตั้งយើងដាច់តែតំណាងខ្លះគាត់នៅខ្លះទីទួយើងឥឡូវធ្វើទីស្រ័យគាត់អញ្ចឹងឥឡូវសំខាន់គាត់មើល logo នោះគូក្រងឲ្យគាត់មើល logo នោះគូក្រងសាហាវអញ្ចឹងណាអត់ល្អអត់ល្អអត់ល្អគេជួយយកពេលឥឡូវថ្ងៃសរោម free UV មួយទីបចាឈុត35បងអូនណាលេយកលេថ្ងៃសរោម free UV មួយទីបចាឈប់យកទៅមកមីនំតែដំបៅទ្រូងនៅ single ល្អអឺកំពើអើយមកមីអត់មានចង់យកចង់អីទេកូនតែបើសិនជាថាវិស្នានឹងប្រងលិខិតត្រូវជួបអាហ្នឹងមិនដឹងទេបើថាអត់ក៏អត់ទៅកូនអើយនៅអត់លិតហ្នឹងទៅមកមីក៏ចង់យកគេទេណាតែគេចង់យកគាត់នៅប៉ុណ្ណេះដែរបងប្អូនអើយនៅមុំឆ្ងាញ់អញ្ចឹងណាជ្រប់ទៅអីសុំឲ្យខ្ញុំឃើញគាត់ដងនោះក៏ឃ្លានវៃគូតមកមីឬសុផ្លាប់មិញចូលបានផ្ទះពីដែរឡើងគាត់គូតមកមីវៃសុផ្លាប់និយាយមែនស្អីទៅគ្រាណាគ្រឹតហ្មងមកមីអត់ថាចង់យកប្តីទេតែគេចង់យកមកមីមកមីអត់ចង់យកទេប៉ុន្តែគេចង់យកគេចង់ណា
គេចង់យកមមីបងប្អូនថ្ងៃនេះបើសិនជាបងប្អូនទិញលេខពងមាន់ខ្ញុំថែមកាដូឌុបហ្មងឲ្យបងប្អូនហ្មងចាបងយើងលៀងស្ទៀងលៀងស្ទៀងលៀងស្ទៀងស្តុកលេយកលេលេយកលេថ្ងៃសរោមសរោមនេះបងអូនសរោមនេះមិនមែនសរោមធម្មតាណាមិនមែនលៀបតលោងខ្លាញ់មកណាលៀបបាត់មុនបាត់តបាត់ស្មានបាត់រយបាត់សាច់ក្រមមកហោមចាព្រីជាមួយនឹងយូវីមកទីចាហើយឈុតនឹង35ឈុត45បានហ្វូង2ទីព្រីសម្រាប់ដល់ជូនចាហើយឲ្យកាដូទៀតតោះចាកាដូយកទៅពេញចិត្តបងដោលុយឈុត35ក៏បានកាដូឈុត45ក៏បានកាដូហើយសប៊ូអីរឿងរហូតហ្នឹងនិយាយទៅខ្ញុំអត់យកទេតែខ្លាចតែគេយកខ្ញុំសប៊ូមកដល $15ដុល្លារបងប្អូនទិញឥឡូវថែមស្ក្រាបស៊ីលីកាជូនមួយហើយអូគាត់មើលទៅមើលអូយលុយអីថែមច្រើនអស់សុខតាំងណាស់ងាយអញមើលអូសប៊ូមកដល $15ចាឥឡូវថែមស្ក្រាប់ផាសិនឲ្យមួយទៀតចា15ដុល្លារ15ដុល្លារអ្នកសេមមីមួយអ្នកសេអ្នកសេមមីមួយអត់នឹងសុកឯណានេះសតថត20ឯណាដាក់ដាក់នេះទេញ៉ាយញ៉ាយនឹងសុកដាក់នេះទេអានឹងសុកដាក់ទេសុកលក់ញ៉ាយញ៉ាយសុកលក់ញ៉ាយញ៉ាយស្លូតបោតស្លូតបោតដាក់នេះទេអត់បានទេស្លូតបោតនឹងស្លូតបោតស្លូតបោតស្លូតគោះទៅអីឈុតនេះ15ដុល្លារចាយកអូកុំលាងកណ្ណោះលាងហើយតើលៀងនោះលៀងយកតែអូខេអូលៀងអូពុកបោកអឺពុកបោកឈុតនេះ15ដុល្លារលៀងឃ្លាំងចោលចា15សុំ5នាទីដាក់នាទីហ្មងបោក15ដុល្លារបងគេចុះមិននៅក្រៅស្លូតមួយតម្លៃកាច់អឺ15ដុល្លារបងអូនចិត្តជំនួសបងអូនណាអូព្រោះតែអឺអដិតអូនយាយដឹងបងប្អូនមមីគាត់នៅក្រៅស្លូតណាចាយតលុយគេទេបើខ្លាចគេវាយហ៎អឺកើបកើបកើបអឺចង់និយាយចេះបងអូនតោះគ្នាអធិស្ឋានផងដែរខ្ញុំចង់និយាយពីរឿងហ្នឹងឯងបងប្អូនអើយតោះអឺតាសម្រាប់បងចង់បានលើលោកនេះវាគ្មានអាក់បាំងឯងចង់ខ្ញុំមកចង់និយាយច្រើនទេគឺចង់ប្រាប់បងអូនថាចេះបងសន្តិបងស្រីបងស្រីគាត់ថាយ៉ាងម៉េចល្អគឺគាត់ចឹងតែឲ្យបើថាងមាមឈប់យកប្តីទៅឬក៏បងស្រីបងស្រីឈប់យកប្តីទៅខ្ញុំឈប់យកតែខ្លាចតែគេអត់ឈប់យកខ្ញុំគឺថាគេស្រឡាញ់គេអញ្ចឹងណានឹងខ្ញុំមកដល់លេងបងខ្ញុំដល់លេងអឺមានអ្នកស្គាល់គ្នាខំមកឃើញយើងមិនម៉ាញ់ប្រើអញ្ចឹងគេអណិតណាបានតែ20ណាជាស្រីបានតែ20ណាអើឃើញម៉ាញ់ប្រើហើយយើងតែទៅយើងទៅហើយទៀតតោះឲ្យចេញដាវទេអស្ក្រាប់ផាសិនមួយអស់15ដុល្លារនៅឡានគេគង់យកមកថ្ងៃខ្ញុំប្រើទៅឡានមកយកឡានទុកវិញហើយតែឥឡូវនេះ15ដុល្លារ3មុខនេះ15ដុល្លារ3មុខនេះចា15ដុល្លារ3មុខបាទអាជ័យស្រីបងអូនណាខ្ញុំទៅជួយលុយចុះ15ដុល្លារបងឯងកាចមកពេលលុយឯងកាចមកតាមតាមឡើងបដាល់ហើយខ្ញុំអត់មាននៅនៅធ្វើកើមកើមជាមួយបងឯងទៀតទេឈុត3មុខនេះ15ដុល្លារចាបងចាសម្រាប់បងបងឯង15ដុល្លារយកឈុតសម្រាប់ថ្ងៃនេះចាបងបានកណ្ដោវិញឯ